អូខេថ្ងៃនេះយើងហាត់គុនខ្មែរជាមួយគ្រូរដ្ឋីមកហាត់តតហាត់រាប់ហាត់តតហាត់រាត់បងប្អូននៅសៀមរាបសូមអញ្ជើញមកហាត់គុនខ្មែរនៅ clip Mr. Lee ហាត់មួយបរទេសហាត់មួយខ្មែរហាត់មួយកូរ៉េអឺល្អ good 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 អឺអាអូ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 អអីគេហាត់មួយគ្រូហឹបតាត់មួយរងមួយតាត់មួយរងមួយតាត់មួយរាប់មួយអូពីគូនេះលោអើយរៀងប៉ិនគ្នាអើបអើបអូមួយនេះឈ្មោះកាទីមួយនេះឈ្មោះខាលិលប៉ាត្រេកដាណាក្មេងកូរ៉េពីរនាក់អានេះសម្រាប់រុំពាក់កដៃពាក់កដៃលើកខ្សែក្បាត់បាទហើយមានស្រោមដៃមួយចំនួនទីបាទស្រោមដៃអំហ្វិតក៏មានដែរនេះស្រោមដៃអំហ្វិតបាទស្រោមដៃហើយនឹងអាឧបករណ៍យើងដាក់លេងបាយសិបក៏មានណាឯមានហាមពន់ឡើងសាច់ដុំ pre workout fat burner gong ហើយនឹងខោគុនខ្មែរទិញពាក់ទៅស្អាតណា